ស្បាត់យន្តហោះទៅដល់ខ្មែរឆ្នាំក្រោយបងប្អូនខែ7ថ្ងៃ4ចាំក្រោយបងប្អូនបានចង់តម្លៃស្រួលអសារឈឺក្បាលទៅអ៊ីវ៉ាបងប្អូនអត់ទេបងប្អូននៅហូស្ទែលណាបងអូស្តាន់សួយទៅសួយអ៊ីវ៉ាអែរនេះបងប្អូន1960 I-59 because 69 for you wait at my phone ខ្ញុំបុកហើយបងប្អូនខ្ញុំបុកហើយចាសសូមអរគុណឆ្នាំក្រោយបងប្អូនឆ្នាំក្រោយឆ្នាំក្រោយខែ7ថ្ងៃ4ខែ7ថ្ងៃ4មកតាហើយម៉ាឡេស៊ីអាឡាញ់ខ្ញុំបុកអត់ដែរហើយសម្រាប់យន្តហោះនេះបងប្អូនទាំងក្អីរបស់ទាំងអីហ្នឹង1900បងប្អូន1900